ព្រះសួរខ្ញុំបាទស៊ឺមីបាទខ្ញុំក៏បានហាត់នេះជាមួយខ្ញុំមុនចាប់ដើមខ្ញុំសូមស្នើសុំទៅកាន់បងប្អូនចុច like share ក៏ដូចជា subscribe ទៅកាន់ channel YouTube របស់ខ្ញុំអ្នកមួយផងដើម្បីជាការលើកទឹកចិត្តរបស់ខ្ញុំបាទបាទឥឡូវចូលមើលលំហាត់នេះជាមួយខ្ញុំទីលំហាត់ទី90នេះគេឲ្យយើងគណនាតម្លៃ a ដែល a របស់យើងស្មើនឹង1នៅ2 factorial បូកឲ្យ2នៅលើ3 factorial បូកឲ្យ3នៅលើ4 factorial បូកទៅចុចរហូតដល់2024លើ2025 factorial បាទអញ្ចឹងចំពោះលំហាត់បែបនេះយើងនឹងព្យាយាមរករៀងទូទៅវាសិនដើម្បីបំលែងវាទៅជាប្រមាណវិធីដកទៅគណនាវាបានយើងឃើញថាភាគយកហើយនិងភាគបែងហ្នឹងលេខចំពោះតលេខទៅយើងកំណត់ថាគិតពី factorial វាខុសគ្នាចំនួនមួយឯកតាអញ្ចឹងយើងនឹងបំលែងវាទៅជាប្រមាណវិធីដកនៃពីរវិភាគដោយសារតែវាខុសគ្នាមួយឯកតាអញ្ចឹងខ្ញុំអាចតាងថារៀងទូទៅវា n អញ្ចឹងបើកាលណាខាងលើ n ខាងក្រោមទៅជា n បូក1 factorial ឈួរថាវាពិតអត់បើសិនជា n របស់យើងស្មើ1ចឹងអានេះទៅជា1លើ2 fac អញ្ចឹងវាដូចអានេះបើ n យើងស្មើ2ចឹងនេះទៅជា2លើ3 fac បាទអញ្ចឹងយើងនឹងបំលែងវាបំលែងវិភាគមួយនេះដែលជារៀងទូទៅហ្នឹងឲ្យទៅជាប្រមាណវិធីដកអញ្ចឹងខ្ញុំនឹងបូកថែម1ហើយនឹងបន្ថយ1វិញ n បូកឲ្យ1 factorial បាទមកតទៀតអញ្ចឹងខ្ញុំដល់កន្លែងនេះខ្ញុំនឹងផ្ដាច់ប្រភាគប៉ុណ្ណេះដោយ n បូក1នេះដោយឡែកដោយដក1នេះដោយឡែកអញ្ចឹងខ្ញុំអាចសរសេរបាន n បូក1នៅលើ n បូក1 factorial ដកឲ្យ1នៅលើ n បូក1 factorial ស្មើតទៀតមកអានេះយើងអាចសរសេរទៅជា n fac គុណឲ្យ n បូក1ចេះអញ្ចឹងខ្ញុំអាចសម្រួល n បូក1បានខ្ញុំនឹងសល់1នៅលើ n fac ដក1នៅលើ n បូក1 factorial បាទដល់កន្លែងនេះយើងបានបំលែងរៀងទូទៅវាហ្នឹងឲ្យទៅជាប្រមាណវិធីដកហើយអញ្ចឹងយើងនឹងធ្វើវាតាមវិចារកំណើនបាទ n របស់យើងស្មើនឹង1ចានេះទៅជា1នៅលើ2 fac ស្មើ1នៅលើ1 fac ដកឲ្យ1នៅលើ2 fac n ស្មើ2 2នៅលើ3 fac ស្មើ1លើ2 fac ដកឲ្យ1នៅលើ3 fac n ស្មើ3 3នៅលើ4 fac ស្មើនឹង1នៅលើ3 fac ដកឲ្យ1នៅលើ4 fac អញ្ចឹងយើងនឹងបន្តរហូតដល់ n របស់យើងនេះស្មើ2024បើខណៈ n របស់យើងស្មើ2024យើងទៅជា2024នៅលើ2025 factorial ស្មើ1នៅលើ2024 fac ដកឲ្យ1នៅលើ2025 fac បាទអញ្ចឹងខ្ញុំនឹងធ្វើការបូកអង្គនិងអង្គបានន័យថាខាងឆ្វេងសញ្ញាស្មើក៏បូកចូលគ្នាខាងស្ដាំសញ្ញាស្មើក៏បូកចូលគ្នាតែយើងសង្កេតឃើញថាអាខាងឆ្វេងសញ្ញាស្មើយើងនេះបើយើងបូកវាទៅវាបានស្មើនឹង a ទៅយើងដាក់មក a ស្មើ1នៅលើ1 fac យើងនេះអត់មានអីធ្វើទេអញ្ចឹងខ្ញុំនឹងទុកវានៅដដែលប៉ុន្តែប្លែកអីយើងឃើញដក1នៅលើ2 fac ជាមួយនឹងបូក1លើ2 fac អាចគណនាមួយគ្នាបានអញ្ចឹងអស់ហើយចានេះដក1លើ3 fac ដកបូក1លើ3 fac អញ្ចឹងវាក៏អស់ដូចគ្នាហើយអានេះវានឹងបន្តសម្រួលខ្វែងជាងរហូតរហូតដល់តួទី2024ហ្នឹងអស់ទាំង1លើ2024 fac ទៀតអញ្ចឹងយើងសល់ដក1លើ2025 fac យើងសេមកដក1លើ2025 fac អញ្ចឹងចម្លើយយើងអាចទុកវាត្រឹមប៉ុណ្ណឹងក៏បានឬមកយើងអាចតម្រូវពាក្យបែងមកវាទៅដក1នៅលើ2025 factorial បាទដូចនេះអារបស់យើងស្មើ2025 fac ដក1នៅលើ2025 factorial បាទនេះគឺជារបៀបដោះស្រាយលំហាត់បែបនេះដែលវាជាប្រភេទលក្ខណៈ switch ហើយយើងនឹងបំលែងវាទៅជាប្រមាណពីដកបាទហើយការដោះស្រាយរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងសូមអរគុណ។